បាទនេះជាប្រភេទបាទផ្ទះ modern បាទពីរជាន់ក្រុងដែកបងប្អូនណាបាទហើយទូទៅបងប្អូនធ្លាប់ឃើញផ្ទះពីរជាន់យើងចាក់ប្លង់សេបាទប៉ុន្តែនេះយើងធ្វើក្រុងដែកក្រាក្តារកងផ្លាក់គេបាទដើម្បីកាត់បន្ថយចំណាយណាបាទទៅតាមធនធានរបស់ម្ចាស់ផ្ទះបាទខាងលើយើងប្រើ ស៊ីប្រូ បាទយើងប្រក់ ស៊ីប្រូ អញ្ចឹងកន្លែងនេះមានពីរករណីបាទយើងថវិកាតិចអញ្ចឹងយើងយកជំរើសស័ង្កសីក៏បានឬក៏ ស៊ីប្រូ ក៏បានដែរផ្ទះនេះយើងធ្វើនៅខាងកំពង់សោមបងប្អូនបាទម៉ូត modern បាទយើងមើលខាងមុខទៅគឺ បានន័យថាមានអំណាចស្អាតតែម្ដងបាទប៉ុន្តែតកតងមួយតម្លៃយើងរៀងតម្លៃសមរម្យទេដោយសារជាន់ខាងលើនោះគឺយើងអត់ចាក់ប្លង់សេយើងប្រើក្រងដែកណាបាទអញ្ចឹងបើសិនជាបងប្អូនបាទមានចំណាប់អារម្មណ៍ប្រភេទនេះហើយបងប្អូនអាចតាក់ទងមកបានបាទយើងប្រើក្រងដែកឆ្អឹងយើងប្រើញឹកមែនតើបាទយើងប្រើញឹកអញ្ចឹងយើងក្រាលក្តារក្នុងបាក់គេប្រភេទក្រាស់ទៅបងប្អូនទិញតែការ៉ូជួមកបិទទៅបាទគឺស្អាតដូចគ្នាបងប្អូនបាទស្អាតដូចយើងប្លង់សេដែរបាទប៉ុន្តែបងប្អូនមានលទ្ធភាពអានឹងយើងចាក់ប្លង់សេតែម្ដងបងប្អូនណាបាទវាដើរទៅមិនលឺ snow អីទេបាទប៉ុន្តែបើតាក់ទងជាមួយនឹងអានេះវាអាចតន់តិចតួចណាបាទតែអត់បញ្ហាបងប្អូនបាទអត់បញ្ហាទេដោយសារឆ្អឹងយើងប្រើញឹកហើយប្រើដែក100 100ហើយយើងរត់ឆ្អឹងថែមពីលើទៀតបាទយើងក្រាក្តារក្នុងបាកេណាបាទនឹងតាមលទ្ធភាពបាទតាមធនធានរបស់ចាស់ផ្ទះផ្សេងផ្សេងគ្នាធ្វើនៅខាងកំពង់សោមបងប្អូនបាទភ្លៀងបាទភ្លៀងរហូតបាទអញ្ចឹងយើងសម្រុកដបូលមុនទៅបាទយើងសម្រុកដបូលមុនទៅគឺយើងស្រួលធ្វើការងារបាទផ្នែកខាងក្នុងជាបន្តទៀតណាបាទ ដើមឈើអីហ្នឹងចលងដើមឈើ បន្ទប់ទី1បាទមានបន្ទប់ទឹកមួយមានបន្ទប់មេឧស្សាហ៍ខាងលើមានពីរបន្ទប់មានបង្អួចមួយដែរបាទសម្រាប់បន្ទប់មេឧស្សាហ៍។